សួស្តីបងប្អូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងជាមួយឆ្នោតយួនសូមស្វាគមន៍មកកាន់ Channel ដំបូលឆ្នោតរបស់ពួកយើងសាជាថ្មីម្ដងទៀតបាទជួបគ្នាជាមួយ admin នៅថ្ងៃនេះគឺត្រូវនឹងថ្ងៃទី1ខែសីហាឆ្នាំ2025ពុកម៉ែបងប្អូនដឹងទេថាថ្ងៃនេះ admin មានលេខល្អមែនទែនហើយក៏បានសម្រិតសម្រាំងដើម្បីនាំយកនៅគ្រាប់លេខពិសេសដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាងហើយលាភហើយជ័យហើយលុយចូលហោប៉ៅទាំងអស់គ្នាណាបាទប៉ុន្តែមុននឹង admin ទម្លាយលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចបានទេបាទសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុច Like និង Comment ពាក្យថាហេងហេងនៅក្រោមវីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អលេខឈុតមកចែកជូនបងប្អូនដោយឥតគិតថ្លៃជារៀងរាល់ថ្ងៃហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបានវីដេអូតម្រុយឆ្នោតមុនគេបង្កើនឱកាសហេងមុនគេជារៀងរាល់ថ្ងៃផងដែរណាពុកម៉ែបងប្អូនតោះបើចុចរួចរាល់ហើយកុំឲ្យខាត់ពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាOK បងប្អូនចំពោះលេខត្រេងពីរខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានខ្ទង់ទី1គឺលេខ36ខ្ទង់ទី2គឺលេខ82ខ្ទង់ទី3គឺលេខ79និងខ្ទង់ចុងក្រោយគឺលេខ28ចំណែកឯឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកកំប៉ុងបងប្អូនអាចយកទៅលេងគុណបានគឺមានលេខ578គុណ456គុណនិងលេខ556គុណបាទរីឯសម្រាប់បងប្អូនដែលចូលចិត្តលេងលេខអូសខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពខ្ពស់ថ្ងៃនេះ admin សូមណែនាំឲ្យអូសពីរខ្ទង់គឺអូសខ្ទង់20និងអូសខ្ទង់80បាទបាទដើម្បីកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬកត់មិនទាន់ admin សូមបញ្ជាក់និងរំលឹកគ្រាប់លេខសំណាងទាំងអស់នេះជូនម្ដងទៀតគ្រាប់ត្រេង2ខ្ទង់36 82 79 28គ្រាប់ធំ3ខ្ទង់578គុណ555គុណនិង555គុណលេខអូសខ្ទង់សូមអូសខ្ទង់20និងខ្ទង់80បងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី1នេះបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ដំបូលឆ្នោតបានឈានចូលមកដល់ទីបញ្ចប់ហើយជាចុងក្រោយ admin សូមលើកហត្ថបួងសួងជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់ហោប៉ៅគ្រប់គ្នាណាបងប្អូនបាទសូមជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye។